ជាបន្តសូមស្វាគមន៍ប៉ែកនារីណប់ស្រីពៅ Miss Universe ខ្មែរ New Zealand រចនាម៉ូដកាត់ដេរនិងដំឡើងឈុតដោយពិសិដ្ឋ SB